អូវ៉ាវដែលលឿនកូនលឿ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 នអូលឿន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 កូនលឿនលឿនលឿនអូ my god បាទកូនខ្មែរធ្វើបាទបាទអូវ៉ាវគាត់មានកំណត់ផ្នែកប្រដឹកខ្លាំងមែនទែនបងប្អូនគ្នាបាទអាមេរិកអាលម៉ង់ជប៉ុនសុំទិញគាត់ទៅខែឆ្នៃបងគាត់ទៅទេអូមកធេញហ្នឹងបងអូចំយ៉ែបងប្អូនគ្នាបាទលោកគ្រូដាក់គៀខ្លាំងវិញមើលអូអូតាតាអឺអលួតលើគ្រូអលួតលើលោកគ្រូយកកលេថងតាណាតណៃទេណូអូយកជួជួដីដាំតគួនណាគ្រូអូរុញដីស្មើដាំតគួនទេបងប្អូនគ្នាបាទតាលោកគ្រូចាប់ដើមដាក់លេខដាក់លេខលោកគ្រូអូអូ my god បាទយ៉ាលួតលោកគ្រូយ៉ាលួតទុកចិត្តឲ្យឲ្យរោខ្លាំងគ្រូដាក់លេខ3លេខ4ណាឲ្យរោខ្លាំងអលួតលើអូ my god បាទអូស្មាធេញបាទជួដាំតគួនបងប្អូនគ្នាបាទអូដាក់ផាយកក្រុមនេះលោកគ្រូអូអេមសែមខ្លាំងមែនទែនបាទចំយ៉ាស្មាធេញបាទក្លេថងបាទរុញអូ my god បាទតាលោកគ្រូដាក់លែលឿនមួយអូវ៉ាវអូ my god បាទកូនខ្មែរធ្វើបាទបាទអូវ៉ាវគាត់មានកំណត់ឆ្នៃប្រដឹកខ្លាំងមែនទែនបងប្អូនគ្នាបាទអាមេរិកអាលម៉ង់ជប៉ុនសុំទិញគាត់ទៅខែឆ្នៃបងគាត់ទៅទេអូមកធេញហ្នឹងបងអូចំយ៉ែបងប្អូនគ្នាបាទលោកគ្រូដាក់គៀខ្លាំងវិញមើលអូអូតាតាអឺអលួតលើគ្រូអលួតលើអេទៅចាប់បាត់ហើយបងប្អូនគ្នាអើយដាក់លេងយ៉ែកាត់ហើយលោកគ្រូចាប់បាត់ហើយបាទដោះលេខទៀងគាត់លោកគ្រូដោះលេខទៀងជាប់ផងបាត់ហើយអឺជាប់ផងលេខថងមួយបាត់ហើយបងប្អូនគ្នាបាទអឺបងច្បាក់បាត់ហើយបងប្អូនអើយតាមមកគ្រូនេះលោកច្បាក់បាត់ហើយនេះបាទឡើងជាមកក្រោយមករួចទៅគ្រូអូអេមសែមខ្លាំងមែនទែនបាទតាមកក្រោយប្របាត់តាអូអេមសែមខ្លាំងមែនទែនបាទតបរីរីមកដល់គ្នាបាទនេះទាញមកវិញបានមកដល់គ្នាតាប់លោតទៅលោកគ្រូតាដាក់កាត់ដាក់ភ្លាមភ្លាមបានទៀតអូលោខ្លាំងមែនទែនបាទតាមកក្រោយអូគ្រូញ៉ែមកវិញញ៉ែមកវិញគៀដីខ្លាំងណាស់គ្រូមកបុកឡាគេមកណែលឿនអោះដាក់ក្រាំទាខ្លាំងគ្រូឲ្យលឿនអូវ៉ាវដាក់លឿនគ្រូលឿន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 អោះលឿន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 កូនលឿនលឿនលឿនអូកលេថងបាទស្នាដៃកូនខ្មែរបងប្អូនគ្នាបាទមកក្មេងៗសុវាយរត់តាមក្រោយបងប្អូនគ្នាបាទអូស្មាមែនតើលោកគ្រូអូឡេគៀដាំតគួនបងប្អូនគ្នាបាទអេមសែមបងប្អូនគ្នាបាទអូអេមសែមខ្លាំងមែនទែនបងប្អូនអើយលោកគ្រូបកាយមែនទែនបាទនេះស្មាធេញបងប្អូនគ្នាបាទលោកគ្រូដាក់ឲ្យគៀខ្លាំងវិញមើលដល់វាពួនផាយមើលលោកគ្រូដាក់ផាយមើលអូកាច់ចកោតទេបាទចាប់កាច់ចកោតរូចាប់កាច់ចកោតរូបានទៀតបើកូនក្មៃរត់តាមក្រោយបងប្អូនគ្នាតើតាមប៉ុណ្ណឹងបាល់គ្រូតាអេមសែមខ្លាំងមែនទែនបាទនេះ
បាទស្មាតធេងនេះបងប្អូនទាំងគ្នាបាទលោខ្លាំងមែនទែនបាទស្នាដៃកូនខ្មែរពុតប្រកបបាទអូគ្រូសើអាចដាក់តគូនហ្នឹងយ៉ងគ្រូសើមកហ៎អូខេបងប្អូនទាំងគ្នាបាទនេះកលេធំបាទបងប្អូនទាំងគ្នាកុំភ្លេចជួយ like subscribe ម្នាក់មួយបាទលោកគ្រូទីទៀតកែយើងខុសកែអីបងប្អូនទាំងគ្នាបាទគំនិតគាត់អាចចេះអស់ទេបាទអស់ទៅលុយកែទេបាទបងប្អូនទាំងគ្នាអូខេវីដេអូយើងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ